Ok,សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការមកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីមួយដែលវាពិតជាមានលក្ខណៈពិសេសមែនទែនសម្រាប់ការសរសេរការបង្ហាញការបង្រៀនដោយប្រើកុំព្យូទ័រដែលយើងហៅថាការបង្រៀនបច្ចេកវិទ្យាអីចឹងណាយ៉ាអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់កម្មវិធីនឹងទាំងអស់គ្នាកម្មវិធីនឹងមានឈ្មោះថា OpenBoard អញ្ចឹងអ្នកទាំងអស់គ្នាមួយចំនួនក៏គាត់បានស្គាល់ហើយអំពីកម្មវិធី OpenBoard ហើយបើសិនជាគាត់អត់ទាន់បានស្គាល់ទេយើងមកស្គាល់នៅក្នុងវីដេអូនេះទាំងអស់គ្នាកម្មវិធី OpenBoard គឺជាកម្មវិធីដែល free ហើយនិង open source មានន័យថាអ្នកទាំងអស់គ្នាអាចយកវាទៅប្រើបានដោយមិនគិតថ្លៃហើយវាជាប្រភេទកម្មវិធីដែលមានកូដបើកចំហគឺយើងអាចធ្វើការ clone code នឹងយកមកធ្វើការអភិវឌ្ឍទៅលើចំណុចឬក៏អភិវឌ្ឍទៅលើ function ណាមួយដែលអ្នកទាំងអស់គ្នាគិតថាគួរតែមានវាមួយទៀតដើម្បីឲ្យវាគ្រប់គ្រាន់ឬក៏ដើម្បីបន្ថែមរសជាតិអីវាបន្ថែមទៀតអាហ្នឹងគឺវាអាស្រ័យទៅលើអ្នកទាំងអស់គ្នាទេអូខេអញ្ចឹងកម្មវិធី OpenBoard នេះគឺបើសិនជាយើងប្រើប្រាស់សម្រាប់ធ្វើការបង្ហាញឬក៏យើងប្រើប្រាស់សម្រាប់ទៅធ្វើការបង្រៀនគឺវាពិតជាមានលក្ខណៈងាយស្រួលហើយពិសេសមែនទែនបើសិនបើយើងបង្រៀនតាមរយៈអនឡាញឬក៏យើងបង្រៀនជាលក្ខណៈការថតវីដេអូបង្រៀនអីហ្នឹងគឺងាយស្រួលមែនតើតោះនេះហើយវាសាមញ្ញមិនទាមទារអីច្រើនគ្រប់ function ដែលវាមាននៅលើនេះគឺគ្រប់គ្រាន់នៅក្នុងការបង្ហាត់បង្ហាញឬក៏គ្រប់គ្រាន់នៅក្នុងការសរសេរដូចដែលយើងសរសេរនៅលើក្តារខៀនអញ្ចឹងតោះនេះគឺវា clear វាមើលទៅច្បាស់វាមិនញ៉ៃញ៉ៃអញ្ចឹងណាអូខេអញ្ចឹងកម្មវិធីនឹងទាំងអស់ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកកាន់វាដំបូងគឺវាបង្ហាញទាំងអស់ហ្នឹងហើយកន្លែង stylus ហ្នឹងគឺមានដូចជាខ្មៅដៃsorry គឺប៊ិចជាប់លុបខ្មៅដៃរូបម៉ៅនេះគឺយើងអាច select ទៅលើ point ឬក៏យើងអាច select ទៅលើ shape ណាមួយដែលយើងចង់ select តោះណាទៅពេលកន្លែងរូបដៃកាយនេះគឺមានន័យថាយើងអាចធ្វើការចង្អុលបង្ហាញទៅលើចំណុចណាមួយដែលមាននៅលើមេរៀនឬក៏ដែលមាននៅលើក្តារខៀន OpenBoard របស់អ្នកទាំងអស់គ្នានេះឯងហើយយើងអាចធ្វើការផ្លាស់ប្ដូរមកធ្វើការផ្លាស់ប្ដូរ background របស់យើងឲ្យពីពណ៌សទៅពណ៌ខ្មៅអីក៏បានដែរឥឡូវខ្ញុំបង្ហាញអំពី background លើបង្ហាញឲ្យក្រោមនេះចប់សិនទៅទៅជាមួយបាតដៃនេះគឺយើងអាចធ្វើការទាញនៅទំហំกระดาษរបស់យើងតោះនេះយើងអាចទាញក្តារខៀនរបស់យើងនេះក្រោមកាត់លើមកឆ្វេងមកស្ដាំយើងអាចទាញទៅណាក៏បានដែរទៅពេលកន្លែងរូបសញ្ញាបូកនេះគឺយើងធ្វើការ zoom ពង្រីក zoom in ទៅពេលកន្លែងសញ្ញាដកនេះគឺ zoom out យើងអាចពង្រីកវាឲ្យតូចវិញអានេះយើងពង្រីកឲ្យធំមកតោះនេះអញ្ចឹងគឺវាងាយស្រួលមែនតើយ៉ាអូខេអានេះបន្តទៀតគឺតើតឹងជាមួយនឹងការដាក់ពណ៌អាកន្លែងនេះតើតឹងជាមួយនឹងការដាក់ពណ៌ទៅពេលកន្លែងនេះជាការគូសបន្ទាត់របស់យើងបន្ទាត់នេះគឺមិនមែនមានន័យថាគូសសរសេរគូអីទេគឺបន្ទាត់ដែលយើងគូទៅត្រង់យកតែម្ដងតោះនេះទៅយើងអូសម៉ៅរបស់យើងវិញមិនក៏វាទៅត្រង់ដែរអាកន្លែង line នេះគឺជា line សម្រាប់ការសរសេរគ្វាអីបានតោះនេះទៅពេលកន្លែងនេះរូបបន្ទាត់ឲ្យសេរីរូបអង្កត់ហ្នឹងគឺគូទៅវាត្រង់តែម្ដងទៅពេលកន្លែង A នេះគឺជាការសរសេរនៅ text របស់យើងអាចធ្វើការសរសេរ text ចេញពី keyboard របស់យើងនៅលើនឹងបានដើម្បីបង្ហាញទៅលើចំណុចណាមួយដែលយើងចង់ note អញ្ចឹងណាតោះនេះទៅពេលតេតងជាមួយនឹងកន្លែងនេះគឺជាការ screenshot លើចំណុចណាមួយដែលអ្នកទាំងអស់គ្នាចង់ថតបន្ទាប់មកយើង add to current page ឬក៏យើង add to new page ឬក៏យើងអាច add វាទៅ library របស់យើងក៏បានដែរតោះនេះគឺវាមានលក្ខណៈពិសេសមែនតើពេលកន្លែង keyboard នេះគឺយើងអាចធ្វើការគឺយើងអាចធ្វើការកំណត់ទៅលើ mouse របស់យើងវិញបានដូចគ្នាដែរហើយយើង select ទៅលើអាណាមួយទៅគឺវាអនុញ្ញាតឲ្យអ្នកនរគ្នាធ្វើការជ្រើសរើសហើយអូខេឥឡូវយើងមើលផ្នែកខាងលើបន្តទៀតតើតើជាមួយនឹង color នេះគឺយើងអាចជ្រើសរើស color ដែលយើងយកមកសរសេរនៅលើ board របស់យើងគឺមានដូចជាពណ៌សក្រហមខៀវបៃតងលឿងហើយពណ៌ទាំងអស់ហ្នឹងគឺវាអាស្រ័យវាផ្លាស់ប្ដូរអាស្រ័យទៅលើ background របស់យើងយកពណ៌សគឺវាផ្លាស់ប្ដូរមកកាន់ពណ៌ខ្មៅពណ៌អញ្ចឹងណាតោះណាព
បន្ទាប់មកកន្លែង line នេះដូចដែលខ្ញុំបានបង្ហាញហ្នឹងគឺយើងអាចគូ create បានវា copy អាកន្លែង line អង្កត់ខាងក្រោមនេះហើយ line នេះគឺយើងអាចកំណត់ទំហំវាបាន3ប្រភេទទី1គឺតូចទី2គឺមធ្យមទី3គឺធំពេលនេះ eraser ការយើងអាចលុបរបស់យើងដូចជាជាប់លុបមួយអញ្ចឹងអាហ្នឹងយើងអាចកំណត់មកតាម3ទំហំដូចគ្នាដែរវាមានតូចមធ្យមហើយនិងធំអូខេតទៅពេលដល់កន្លែង background នេះគឺយើងមានពីរពណ៌ទី1គឺពណ៌សហើយនិងពណ៌ខ្មៅហើយទៅជាមួយនឹងពណ៌សពណ៌ខ្មៅគឺវាមានមួយពណ៌មាន3 function ដូចគ្នាទី1គឺប្រភេទស្លឹកកិច្ចការរបស់យើងស្លឹកក្តារខៀនរបស់យើងគឺសស្អាតតែម្ដងទៅពេលទី2គឺយើងអាចដាក់ក្រឡាសៀវភៅឬក៏ក្រឡាក្តារខៀនរបស់យើងអានេះគឺលក្ខណៈឆ្នោតអញ្ចឹងគឺនិយាយទៅវាដូចទៅនឹងសៀវភៅមែនតើវាងាយស្រួលប្រើមែនតើសម្រាប់ការបង្រៀនតាមប្រព័ន្ធអនឡាញឬក៏ជាការថតវីដេអូអីហ្នឹងអានេះ undo គឺយើងអាចត្រឡប់ថយក្រោយអាចត្រឡប់ទៅមុខវិញអានេះគឺយើងអាចធ្វើការបង្កើតនៅ page ថ្មីដល់ពេលដែលយើងបង្កើត page ថ្មីគឺយើងអាចធ្វើការផ្លាស់ប្ដូរពី page មួយទៅ page មួយក៏បានដែរអានេះ page បន្ទាប់អានេះ page ដើមអញ្ចឹងណាយើងអាចបង្កើត page ជាច្រើនបើសិនបើយើងត្រូវការ page ច្រើនដើម្បីធ្វើការបង្រៀនអីចឹងណាដល់ពេល eraser នេះគឺមុខងាររបស់វាទោះបីជាអ្នកទាំងអស់គ្នាមិនចង់លុបទៅលើចំណុចណាមួយដែលមាននៅលើ page ហ្នឹងនៅពេលដែលយើងគ្រាន់តែ click ទៅលើ eraser អញ្ចឹងគ្រប់អក្សរឬក៏គ្រប់ចំណុចដែលអ្នកទាំងអស់គ្នាធ្វើការគូសវាឬក៏ធ្វើការសរសេរបង្ហាញនៅលើ board ហ្នឹងគឺវាធ្វើការ delete ទាំងអស់ហ្មង eraser គ្រប់ចំណុចគ្រប់អក្សរទាំងអស់ដែលមាននៅលើ board ហ្នឹងតែម្ដងតោះនេះតើតើជាមួយនឹង web នេះគឺជាការចូលទៅកាន់ website តោះនេះយើងអាចប្រើប្រាស់ទៅលើ website ផ្សេងៗនៅក្នុង OpenBoard នេះក៏បានដែរដូចយើងធ្វើការបង្ហាញផ្សេងគឺយើងអាចចូលមកបង្ហាញនៅក្នុង OpenBoard នេះអញ្ចឹងវាពិតជាពិសេសមែនតើហើយទៅពេលយើងចូលមកឡើង web មកគឺយើងអាចជ្រើសរើសយក web មិនបានទេគឺយើងអាចជ្រើសរើសទៅកាន់ board វិញចុចអាកន្លែង board ហ្នឹងមកទៅ board ហើយដល់ពេលនេះ show desktop អញ្ចឹងយើងក៏អាចធ្វើការបង្ហាញអំពី desktop របស់យើងទៅហើយយើងអាចគូសវាទៅលើចំណុចណាមួយក៏បាននៅលើ desktop របស់យើងអញ្ចឹងវាមានលក្ខណៈពិសេសមែនតើសម្រាប់ការបង្រៀនសម្រាប់ការធ្វើការងារអនឡាញឯណាឥឡូវយើងចូលមកកាន់ board របស់យើងវិញមកអូខេនេះតើទៅជាមួយនឹង OpenBoard យើងអាចកំណត់នៅទំហំ size cut copy paste hide OpenBoard slip open tutorial អីហ្នឹងគឺយើងអាចមើលវាបានច្រើនមែនតើលើ OpenBoard នេះហើយយើងចង់ចេញsorry អានេះខ្ញុំបង្ហាញមួយទៀតទៅបើយើងចង់ជាលក្ខណៈ podcast អីយើងក៏បានដែរហើយយើងចង់ចេញយើងគ្រាន់តែ click ទៅលើអាសញ្ញាពណ៌ចុះក្រោមនេះមកហើយខ្វាយមកចេញហើយអូខេអញ្ចឹងនៅក្នុងវីដេអូនេះវាអាចនឹងសាំញ៉ាំដែរសម្រាប់ការបង្ហាញរបស់ខ្ញុំទៅកាន់អ្នកនរគ្នាប៉ុន្តែខ្ញុំបង្ហាញនេះមិនមែនជា professional ឬក៏ជាអ្នកជំនាញអីដែរខ្ញុំគ្រាន់តែបង្ហាញអំពីបទពិសោធន៍របស់ខ្ញុំទៅកាន់អ្នកនរគ្នាឲ្យមកប្រើប្រាស់កម្មវិធីដែល free និង open source ដើម្បីជួយគ្រប់គ្រងទៅលើប្រភេទកម្មវិធី open source ទាំងអស់គ្នាហើយម្យ៉ាងវិញទៀតគឺកម្មវិធីហ្នឹងវាមានលក្ខណៈពិសេសអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឲ្យមានភាពងាយស្រួលប្រើនៅក្នុងការបង្រៀនក៏ដូចជាការធ្វើវីដេអូមេរៀនរបស់អ្នកទាំងអស់គ្នាតាមរយៈបង្ហាញនៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះប្រសិនបើខ្ញុំមានចំណុចខុសឆ្គងត្រង់ចំណុចណាមួយអីក៏សូមអធិស្ឋានដែរបាយបាយ